ចូលហើយយេចូលហើយក្តីអើយចូលហើយយេចូលហើយនេះគឺកម្មភាពរបស់ខ្ញុំចូលរួមសម្ដែងជាមួយក្រុមប៉ូត្រូលនិងខ្មែរឡូតហើយរឿងនោះគឺត្រូវព្រាយបាទធម្មតាយើងត្រូវមួយមនុស្សត្រូវមួយព្រាយទៀតហើយនេះជា intro នៃវីដេអូនេះទេហើយខ្ញុំក៏ជាលើកដំបូងក៏ជាលើកទី1ដែរសម្រាប់ការជួបមួយពួកគាត់តែការងារជាក្រុមក៏ជាលើកដំបូងរបស់ខ្ញុំដែរមនុស្សខ្ញុំតាំងពីដើមមកក៏ខ្ញុំធ្វើការធ្វើការតែឯងអញ្ចឹងឯងតែមានអីយើងមកគ្មានកំណត់ទេពេលយើងឆ្លងកាត់បបិសោតធ្វើការជាក្រុមមួយស្ដាប់មានបងទូដែលគាត់សេរីចាស់ហើយអ្នកគាត់ឆ្លងកាត់យូរយាមកយើងឃើញថាយើងរៀនបានសូត្រច្រើនអញ្ចឹងខ្ញុំថាសាច់រឿងវីដេអូនឹងហេតុអីមានត្រីមានសាច់មានអីហេតុអីវាមកពីណាត្រីនឹងអីអញ្ចឹងខ្ញុំនឹងប្រាប់បន្តិចទៀតនៅវីដេអូពេញបងប្អូនអាចទស្សនាបានចាប់ផ្ដើមមកគឺខ្ញុំត្រូវមករីសតដំណាក់ដំរីហើយខ្ញុំនឹង review រីសតនឹងនៅវីដេអូក្រោយបន្ទាប់ខ្ញុំនឹងផុសដាច់តម្លៃប្រហែលជា1នាទីជាងទេផុសលើ personal account យូណែក្តីអីក្តីខ្ញុំថតតែមើលខ្ញុំយូkhông biết bán tinh kia mày ai mơ phong tinh mơ tay được bao này tay tinh cái có tay bao cả chưa nào bao này mặt tập thiệp này đây chưa này hai chưa nơi thêm ăn nhá đây thêm mấy ban này tại đây ở mình là thọt nhầm vềរួមទៅនេះវាមានត្រីនេះគឺម្ចាស់ resort បងប្រុសក៏គាត់ទិញប្រឡែងតាំងពីជំនាន់អ៊ុនតាក់ណាមកហើយអញ្ចឹងវាមានច្រើនវាកកើតក៏ប៉ុន្តែបបកមិនថាត្រីនេះខ្ញុំសង្កេតឃើញអាការចូលហើយប្លែកយេចូលហើយក្តីអើយចូលហើយយេចូលហើយក្តីបងថាស្ទួយបងស្ទួយអត់ស្តង់ដាលើឃើញទេណាហាធំអូយអត់បកមិនស៊ីទិញតុង3គីឡូបានដាក់បកាយ100ដាក់កោតសុតដោតតុងទាំងរស់បណ្ដែតបានមែនបងប្អូនទៅពីព្រឹកចូលខ្ញុំមួយធំខ្ទង់5ទៅ6គីឡូដែរក៏ប៉ុន្តែវាដាច់ខ្សែខ្ញុំឡាយស៊ីបាយរត់ទៅអត់ទាន់ហើយនេះជាផ្លូវឡើងទៅការីរ៉ុំដែលយើងឡាយទៅជួបជុំដើម្បីយើងថតកុនហើយថតបានមួយថ្ងៃទៅពិតវីដេអូនេះមួយថ្ងៃមុនថ្ងៃថតអត់មានពេលកាត់វល់ថតកុនឡើងថ្ងៃនេះទំនេរគេឲ្យសម្រាប់តួខ្ញុំគឺអត់មានក្នុងសាច់រឿងទេហើយខ្ញុំមិនហ៊ានថតច្រើនទេខ្ញុំខ្លាចគេថាប៉ះពាល់រឿងថាខ្ញុំមិនដែលថតអញ្ចឹងទេអញ្ចឹងភ័យបងថតទៅសួរគេថាហ្នឹងគេឲ្យផុសអត់មកគេថាអត់ហ្នឹងផុសបានយើងផុសព្រោះនេះវាសកម្មភាពក្រៅឆាកហ្នឹងសុបាយអបាទតែពេលថតបានហ្នឹងអូបាទអញ្ចឹងខ្ញុំផលិតបានកូនមួយមិនស្រួលទេខ្ញុំគិតថាអូពេលយើងមើលមានអារម្មណ៍1ម៉ោងផ្លែតដល់ពេលដាច់មួយហើយស្អីអនរឿងនេះខ្ញុំថា20ទៅ30ថ្ងៃហ្នឹងវិញផងថា20ថ្ងៃចុះនៅអត់ទាន់គិតថាវាមានបញ្ហារ៉ាក់រអួលបងប្អូនហើយពួកយើងមកធីមនេះយើងជុំគ្នាអាំងភ្លើងហើយថ្ងៃបន្ទាប់ខ្ញុំនឹងប្រាប់ទៀតពីហេតុផលដែលខ្ញុំជួបពីសាច់រឿងទី1ដែលគាត់ចេញមកថតកុនភ្លាមខ្ញុំត្រូវជួបរឿងអស់សំណើជាច្រើននឹកស្មានមិនដល់ថាខ្ញុំវាត្រូវជួបរឿងបែបនេះចាំខ្ញុំប្រាប់វីដេអូបន្ទាប់កុំភ្លេចចាំមើលសាច់រឿងនឹងវាមិនមែនសយទេវាទៅជារឿងហួសចិត្តហើយអាចថាសយថាបានប៊ីហើយប៊ីអត់បានថតកុនត្រូវទៅដោះស្រាយបញ្ហារឿងមួយគេហើយស្រាប់ថាវាបនដែរអរគុណក្តាប់ក៏មាននឹងក្តាប់ងាប់មកខ្ញុំបងប្អូនគាត់ចង់ដឹងថារឿងអីចាំរឿងបន្ទាប់ខ្ញុំប្រាប់ឥឡូវយើងគិតសម្លយើងវិញបាទសម្លនេះគឺហៅថាសម្លត្រីឆ្ដោបងប្អូនឃើញត្រីឆ្ដោនេះវាបានផ្លែមួយទៀតបាទត្រីឆ្ដោនេះធំបងប្អូនធំហើយដេអ្នកស្ទួយបានខ្ញុំដាក់នួយគាត់ស្ទួយខ្ញុំប្រាប់គាត់ទេថាបដងមកស្ទួយបានទេប្រាឲ្យបាទតែដងគាត់ស្ទួយបានដងខ្ញុំតម្លៃរាប់សិបលានលុយខ្មែរមកគិតវិញដល់បក់អត់ស៊ីកុំស៊ីមួយហើយដាច់បាត់ទៀតគាត់មានណាដង20រៀលយកត្រីបំបាក់មុខខ្ញុំពិតជាខ្លាហានមែនហើយអត់ចោលទេខ្ញុំដាក់ស្ងោរជ្រក់មួយហើយខ្ញុំក៏ធ្វើស៊ីឈ្មោះមួយរបស់ខ្ញុំដែរនេះគាត់ថាចង់ស៊ីអាស្ងោរជ្រក់ភក្តីធ្វើខ្ញុំនឹងស្ងោរជ្រក់ឲ្យលោកចាងវាងដែលត្រូខេមបូរីហូបឲ្យក្រុមគាត់ហូបឲ្យខ្ញុំហូបខ្លួនខ្ញុំទៀតគឺឆ្ងាញ់បងប្អូនតែខ្ញុំមានមុខហូបមួយខ្ញុំគឺស៊ីឈ្មោះខ្ញុំអត់ហូបស្ងោរជ្រក់ទេខ្ញុំប្រាប់ថាខ្ញុំមិនទេអញ្ចឹងខ្ញុំធ្វើពីរមុខគ្រាន់តែដួសមកដាក់ក្រៅមកខ្ញុំដាក់គ្រឿងស៊ីឈ្មោះចូលកើតស៊ីឈ្មោះហើយយើងចែកគ្នាភ្លក់ខាងក្តាប់ហើយបាទក្លិនមកឈ្ងុយហើយពួកគាត់គេថាហៅតែ friendly គេប្រែមកថារស់រាយរាក់ទាក់មិនត្រូវអត់ទេបាទរាក់រាក់ទាក់មកមានអារម្មណ៍កក់ក្ដៅមានអារម្មណ៍យើងស្គាល់ពួកគាត់មានអារម្មណ៍ដូចយើងស្គាល់គ្នាពី
tăng về sớm cô ấy chứ vậy chẳng mó hay chia đi sấy mà chuột kia chứ mà hơi che một hơi bẹn hay đi phi vậy bùa nhưng flop đi flop lọ khơi một quạt khơi tam so về đi cái video cái thon vì mà đi hành xin khơi còn chẳng xuồng có than năng ngày chém nhưng còn chém vì pê này tay flop khơi một quạt bìm mồn ở khiêm sôm nay nom tập chân sinh mà y từ càn này từ cầm bông từ mớ châu prey ở cầm lăng được nhom chế cái thà đặt tập chân sinh mà y mùi tới khơi thà cầm lăng dập đào miền lăng về lăng phượng tầm đó hơi thà bây giờ nước cứ ai nhâm ban cục quay tầm đó nên stray sầm rắp này xa các cho vơ một chữ cái bà nâng chữ pu hàm pu tôi cho bị bạn đỏ đằng hàm cho là nó chiêm rốt mình smart ở xa chọc trung nâng bị bạn đỏ đằng hàmชื่อสาระได้เชิงปึกได้ปึกเชิงจกโรยปรางนั่งเมียนปัญหาปีบะยามปลายมันบ้านเมียนกำลังต้นใดต้นเชียงก็ซาชื่อจราจมพูเขมรจับเปียอยู่ดับชนำล้างก็อาจยามบานได้เขมรแต่ซาชื่อจราเลยสลังเมียนกำลังมันใส่ลุดลอกกำปูมันใส่ยามบายโจจัดยามตักไปแต่เมียนจีสโก้หนึ่งเขมรได้มันใส่ลุดลอกกำปูบอมโป้ดำเมียนน้องจังติ้งยอมอปิซาปรามันbịบะโรติงเตกไอโรติงบ้านแต่เลือเพย์ระบบมาอีหรือก็ดำนางจ่ายระบบกลุ่มคนมาอีហើយបងប្អូនដែលមានបំណងចង់ធ្វើជាតំណែងចាយក៏មិនពិបាកអ្វីនៅដែរគ្រាន់តែតាក់ទងទៅកាន់ក្រុមហ៊ុនរបស់គេទៅរួចជាមានអីបងប្អូនមេតិចចេះចេះក៏ដាក់អាស៊ុបស៊ីហនជាមួយយើងស្ងោរជ្រក់ត្រីចដៅមិនថារសជាតិអូឆ្ងាញ់ everyone ឆ្ងាញ់មែនហើយតែចដៅហ្នឹងខ្ញុំអត់នេះទេតិចទៀតខ្ញុំទៅថតប្លង់ឈូសឬថាគេត្រឡប់ទៅថតប្លង់ខ្លះឈូសឡើងវិញខ្ញុំទៅតំណាក់ដំរីហើយតំណាក់ដំរីយ៉ាំខ្ញុំប្រាប់តាមក្រោយថានៅណាចាំវីដេអូបន្តហើយនេះលោកពូយ៉ាងវាងហៅពូគាត់ហៅគាត់ពូត្រូអញ្សនយើងមកអូអញ្សនខូចមែនគាត់ខូចហ្មងតែគាត់ខូចទៅមុខខូចអញ្ចឹងគេឲ្យដើរតួប្តីម៉ាលីដែលម៉ាលីស្លាប់ក្រំគ្រាទៅចងកអញ្សនវាយគេក្នុងរឿងនឹងជាប់គុកហ្មងហើយនេះបើទៅលេងក្រៅវិញអញ្ចឹងមែននិយាយលឺអញ្ចឹងហើយនេះបងប្រុសជាតួឯកឈ្មោះខ្ញុំលេខឈ្មោះក៏បាត់ខ្ញុំឈ្មោះគាត់ខ្ញុំហៅពេលដល់ពេល record ទៅលេខខ្ញុំលេខឈ្មោះគាត់ឆ្ងាញ់គាត់ហ្មងគាត់ថាគាត់ fasting ហ៎តែមែនណាហើយឆ្ងាញ់ក៏ដាក់អស់ច្រើនដែរហ្នឹងណាហើយមកដល់ព្រលឹមឡើងរៀបចំឃើញចានមួយបែកឃើញលព្រាមួយជ្រុះខ្ញុំងើបពីព្រឹកព្រោះត្រឡប់មកការងារជុំជាធីមមកអាចដេកយូរនេះនៅផ្ទះបានហើយអញ្ចឹងម៉ោង5ខ្ញុំតែងើបមួយរយៈចុងក្រោយនេះម៉ោង5ម៉ោង4ម៉ោង5ម៉ោង4ខ្ញុំដឹងខ្លួនរហូតបើតែខ្ញុំនៅដល់ម៉ោង1ម៉ោង2ក៏ខ្ញុំនៅតែងើបម៉ោង4ម៉ោង5ដែរងើបដល់អាំងភ្លើងដាក់កាហ្វេអីហូបហើយរៀបចំចេញដំណើរទៅថតនៅស្អីច្បក់ស្អីតាណាច្បក់ទេលងច្បក់បងប្អូនអូអាណិតបងប្អូនកាមេរ៉ាគាត់ស្ពាយហ្មងហត់ចាំនឹងវីដេអូបន្ទាប់ខ្ញុំឃើញ behind the scene នៅកន្លែងហ្នឹងហើយមិនអាចនិយាយសាច់រឿងបានទេព្រោះគេមិនទាន់ថតចប់មិនដឹងថារឿងគេថតពីណាតាណីហ្មងតែមកថារឿងហ្នឹងអូសាច់រឿងលយហ្មងលយខ្ញុំប្រាប់មិនកើតទេតើបងប្អូនពេលគេថតឲ្យបងប្អូនទៅមើលនៅរោងកុនហ្នឹងដឹងហើយខ្ញុំដំបូងថ្មីលើកទី1នឹងជាលើក1ហ្នឹងលើក1របស់ខ្ញុំការថតរឿងដែលទទួលទេបដិសេធរហូតតែគេហៅហ្នឹងមិនមែនរហូតមិនគេហៅរហូតគេហៅបដិសេធទីច្រើនដងដែលគេហៅថតរឿងហើយគេថាច្រើនដងដែរគេបដិសេធដោយសារអីខ្ញុំគាត់ថាខ្ញុំអត់អាចទៅបានទេដោយសារខ្ញុំត្រឹមជាអ្នកថតវីដេអូបានហើយខ្ញុំអត់ស្នាខ្ញុំបំណងយើងទៅដល់ហ្នឹងទេគាត់ទៅក្មេងខ្ញុំស្រឡាញ់វិស័យកុនចង់ធ្វើជាតួកុនតួអីថតរឿងថតអីមួយគេមែនតែដល់ពេលធំឡើងវាយើងមានអារម្មណ៍ថាវាអត់ចង់តែឥឡូវវាត្រូវថតដដែលអញ្ចឹងក្តីសម័យតាំងពីក្មេងមកដល់ឥឡូវគឺខ្ញុំបានសម្រេចមួយទៀតហើយតែបើថាវាជាការងារថ្មីរបស់ខ្ញុំតែខ្ញុំនឹងព្យាយាមបងប្អូនព្យាយាមធ្វើឲ្យវាអស់ពីសមត្ថភាពអញ្ចឹងណាព្រោះវាជាការងារដំបូងដែលខ្ញុំថ្មីហើយហ្នឹងហើយស្ដាប់បើកឡានខ្ញុំសាកបើគ្មានទេបើកដាក់អន្សននោះនេះអាងតឡានវាហុយខ្លាំងដាក់អន្សនបើកពីក្រោយទៅយើងហុយមើលផ្លូវចង់ឃើញហើយឡានខ្ញុំជិះឡើងខាស់ព្រៃបានខ្ញុំមិនដឹងហេតុអីដែរនេះឲ្យគេដាក់យើងថតបងប្អូនតុកធ្លាក់ស្អាតអូយស្អាតខ្លាំងដូចគំនូបងប្អូនខ្ញុំរសារក្រុមការងារនឹង director រើសទីតាំងហើយអត់មានទេមានវីដេអូក្រោយបងប្អូនយើងជួបគ្នាវីដេអូបន្ទាប់ខ្ញុំនឹងប្រាប់តែរឿងថែមទៀត